បទសូត្រដាក់ទង់ព្រះពុទ្ធសាសនាជាតិយើងអ្នកកាន់សាសនាត្រូវដឹងច្បាំងថាព្រះពុទ្ធចិនស្រីទ្រង់មានឆពាន់រាំងសីគឺព្រះរស្មីទាំង6ពណ៌ផ្សាយចេញពីព្រះកាយទ្រង់រុងរឿងរិនធិរងប្រសើរបវរឆ្វៀលឆ្វាត់កាយឆាតឆាយល្អទាំង6ពណ៌ស្រង់ល្អសោភីកំណើតនៃព្រះរាំងស្មីកាត់ដោយបារមីនៃព្រះភគវីធ្វើទានឥតមានរញរាកាលដែលនៅជាព្រះពោធិសត្វរាំងស្មីពខៀវនោះណាកាលឆ្កៀលនេត្រាទ្រង់ដោយចិត្តកាត់ធ្វើទានដល់អនព្រាមពិតកាលនៅជាក្សត្រនាមស្រីភិរៀងរាំងស្មីពណ៌លឿងភ្លឺថ្លាកាលដែលទ្រង់អាសាច់ផែធ្វើមៀងបិទពុត្រោភ្លឺល្អអោភៀងព្រះអិនជាងមាសទ្រង់វ័យបណ្ឌិតរាំងស្មីក្រហមនោះណាកាលដែលមេត្តាពោះខំស្លាប់ពិតបោះទុំស៊ូបដោជីវិតកាត់បេះដងបិទធ្វើថ្នាំមេត្តារាំងស្មីពសសុតសាទកាត់ជាព្រះបាទវេសិនដក្សត្រាឲ្យទៀនដំរីសសោភាដល់ព្រាមប្រាថ្នាយកពោធិញ្ញាណរាំងស្មីពណ៌ដូចជើងហង្សកាលមេត្តាទ្រង់យ៉ាចាប់យកបានវេជាធរអាសាញ់ខ្លួនប្រានឲ្យយ៉ាងសាមានស៊ីបដោជីវិតរាំងស្មីពណ៌ផ្លេកពនរាយកាត់ជាតុនសាយឈ្មោះសោមបណ្ឌិតឲ្យទៀនសាច់ឈាមជីវិតដល់អនព្រាមពិតថាអត់អាហាររាំងស្មីខៀវលឿងក្រហមសហងស្បាតព្រមភ្លឺភ្លេងអង្ចាត្រូវជា6ប្រការទាំងចាំងក៏មកចូលចាំទុកអើយ